សួស្តីមិត្តភក្តិនៅក្នុង Facebook ទាំងអស់គ្នារីកខានផុសឃ្លីបរយៈពេល3យប់ហើយបងអឺគឺដោយសារតែមិនមែនអស់គ្រាប់បាញ់ឬក៏មានបញ្ហាអីទេហើយក៏មិនទាន់ងាប់ដែរអត់ងាយងាប់ទេជីវិតនេះនោះគឺដោយសារតែបាត់ទូរស័ព្ទអត់មានអីផុសទេលោកអើអត់ដឹងថាផុសតាប្រហោងកលុកកលៀតណាទេគឺដោយសារតែមូលហេតុអញ្ចឹងបានជារអាក់រអួលក្នុងការលេង Facebook និយាយត្រង់ទៅខានបើក Facebook ប្រហែលថ្ងៃអូហូទូរស័ព្ទសល់ស័ព្ទសល់ប្របាក់រស់ណាលោកអើយីអីក៏វេទនាយ៉ាងនេះណោះថ្ងៃនេះទៅតែមានទូរស័ព្ទគាត់មានទូរស័ព្ទភ្លាមអាយ៉ាចាំការដាក់មកឃ្លីបសិនវ៉ៃហើយអ្នកអ្នកទាំងអស់គ្នាខ្លាំងណាស់ហើយអឺតាប៉ុតយប់នេះរកផុសឃ្លីបដែរអីផុសឥឡូវពងផុសតែចង់និយាយថាផុសអឺថាជាទម្លាប់របស់យើងអារបៀបឈួតឈួតឬក៏ប្រោះបដោវិចារជាមួយនឹងតាម Facebook ផ្សេងផ្សេងអញ្ចឹងណាតែដោយសារតែថ្ងៃនេះវាបន្តពេកហើយណាមួយគៀកម៉ោងដល់ម៉ោងទៅឃ្លៀនហើយទៅមើលកុនអូហូលោយម្លេះលោកអើយដើរ shopping brand brand យប់ឡើងមើលកុនអូហូជីវិតនេះហឺហាម្លេះណោះតែកំសួរថាមានលុយចាយអត់គឺអត់ទេបាទតែមើលហ្នឹងគឺដោយសារគេទេណាអូយនិយាយលេងទេសង្ឃឹមថាថ្ងៃស្អែកនឹងជួបជាមួយនឹងវីដេអូឃ្លីបថ្មីរបស់ពេពេឌីខ្ញុំត្រឡប់មកវិញហើយប្រសាទនុកអ្នកទាំងអស់គ្នាខ្លាំងណាស់លោកអើយបាត់ទូរស័ព្ទប្រហែលថ្ងៃអូអូខេថ្ងៃស្អែកមានរឿងច្រើនដែរត្រូវនិយាយតែថ្ងៃនេះសុំបណ្ដឹងបានខ្លាំងអ្នកទាំងអស់គ្នាសួស្ដីហើយមកពីណាដែរហ្នឹងមន់ថ្មីមែនទេអូយសបោដល់ហើយបៃសុខសบายទេបាទសុខសบายទេដែរចេះកាត់ទុកស្អីកជេរកណ្ដឹងតែសบายបើសบายចឹងសោចមួយថ្ងៃហ្នឹងគេហៅថាសបោនេះបាញ់ប៉ៃប៉ៃឌីឈឺឈឺមែនទេមែនទេមកបាញ់ឈឺទេតែណាពួកអស់ហ្នឹងវាជេរយកហ្មងហ្នឹងពួកអងប់គេលេងបាញ់វាលេងជេរយីអអស់នេះតែណហើយហៅសកម្មវាទៅចុះប៉ៃប៉ៃឌីអីបកាយណាខាងបាញ់គេមែនទេសើបកាយហ្មងទេមិនសូវចេះផងរឿងបាញ់គេហ្នឹងនិយាយទៅខ្ញុំសូវចេះទេរឿងបាញ់គេរឿងរឿងគេរឿងឈ្មោះមួយគេខ្ញុំសូវចេះទេខ្ញុំជាជើងខ្លាំងមនុស្សដែរហើយម៉ាច់បើជើងខ្លាំងហ្នឹងចង់ម៉ាច់ហាចង់ម៉ាច់ណាងាចង់សាកល្បងបាញ់ជាមួយ 33D ហើយចង់សាកបាញ់ជាមួយខ្ញុំមែនទេអូខេ come on baby yeah let's go តែសុំក្របធំធំណាកុំបាញ់ក្របស្អុយសោះណាអ៊ំចូលចាក់ទេសមត្ថភាពរបស់ខ្ញុំហ្នឹងបាញ់ឈ្នះអត់ខ្ញុំមិនមែនគូទាយដែរល្បលយោមិនតាន់បាញ់ហ្នឹងមិនដឹងតោះសាក់សិនមិនដឹងតែបើសិនជាចេញមកមើកមើកដូចបងឯងអីប្រហែលទៅមួយទេអូសំទោសនិយាយត្រង់ពេកហើយបាយបាយអើយគូឈ្នះខ្ញុំទេអឺម្លេះហាអឺម្លេះអឺចឹងកណាយោឥឡូវដូចបាត់មុខបាត់មាត់ហីនេះមកអូនហើយនេះជីមាត់អូនបងឃើញណៅបងឃើញណៅហ្នឹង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 មកអូននេះមាត់អូនខ្ជូតទេបងខំតាមដានមើលវីដេអូឃ្លីបរបស់បាយបាយឌីមកនេះបាទអរគុណអរគុណចំពោះការតាមដានទស្សនាណា Thank you ខ្ញុំបានឃើញ friend គេខាងខ្ញុំដែរជា friend ខ្ញុំដែរ friend ខ្ញុំដែរខាងខ្ញុំដែរជា friend ខ្ញុំដែរខាងស្អីគេចង់និយាយពីអីហ่าបងរាប់ហើយនិយាយឡាដាក់ដុំខាក់ខប់ចឹងចង់មកបាញ់មួយខ្ញុំ friend ខ្ញុំដែរវាបាញ់ប៉ៃប៉ៃឌីអីអូបានតែពួកអស់ហ្នឹងសិតតែជា friend បងឯងអញ្ចឹងហ៎អឺក៏ទៅបងឯងប្រកែរហូបពួកម៉ាក់សិតតែពីលហ្មងណោះអឺក៏ប្រាប់ថាបងឯងពីលដូចពួកវាដែរណាកុំណាស់មិនល្អទេណាបងបេឌីឯងមិនរំមកឈឺឯងបាញ់គេថាឲ្យអញ្ចឹងវាមិនមែនថាឲ្យទេវាជេរយកហ្មងហ្នឹងពួកអស់ហ្នឹងហ៎តែក៏មិនបានយកខួរក្បាលទៅគិតនឹងឈឺចាប់នឹងពាក្យសម្ដីបាបសាររបស់ពួកអស់ហ្នឹងដែរអាយដងគេអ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 េមកខ្ញុំច្បាស់អើយអាណាត់ខ្ញុំបងអើយកុំបែរមុខមកបែរមុខចេញវិញទៅលោកអើយមិញបែរមុខមិនស្អីច្បាស់គ្រក់ប៉ុណ្ណឹងមកឲ្យមើលមុខចំទៀតណាគ្រក់ប៉ុណ្ណាបងអើយបែរមុខចេញសិនទៅលោកអើយខ្លាចណាស់ប្រាក់សង្ហាប្រាក់សង្ហាហ្នឹងអូយបើគេស្ដាប់លឺគេសើចងាប់អួតខ្លួនឯងសើប្រាក់សង្ហាអត់ចេះខ្មាស់គេហួសចិត្តពេកហ្នឹងណាហើយលើកល្បីថាលេខឆ្នាំសម្រាប់ខ្លួនដីសាតែសងសារហត់ចោលមែនទេបើឯងជិះមកពីបងឯងសង្ហាពេកហើយបានសងសារបងឯងហត់ចោលតែបើគិតសពសពទៅពិតជាគួរអនុតបងឯងខ្លាំងណាស់សងសាររត់ចោលហើយលើកឆ្នាំសម្រាប់ខ្លួនទៀតបើឯងជិះឆ្នាំធ្វើទុកឲ្យបានបងឯងក្លោកខួរក្បាលចឹងមែនទេចុងក្រោយសូមផ្ដាំផ្ញើឲ្យ friend នៅក្នុង Facebook ទាំងអស់គ្នាជួយស្វែងជួយ share ផងអីប្រសង្ហាប្រាប់គេជួយ like ជួយ share ទៀតធ្លាក់ clip អស់ហើយអោបងប្អូនណាបានឃើញវីដេអូថាជួយ like ជួយ share ផងណាចាប់ទុកថាជាការធ្វើបន់ឲ្យប្រុសសង្ហាអូយប្រុសសង្ហាអូខេជួយឡានជួយសែដល់អីហាដើម្បីអីដើម្បីឲ្យបងបៃបៃឌីបានឃើញបាទអូមិនផាទីនហៅខ្ញុំបងសួរតាមត្រង់ទៅតែមានកញ្ចក់ឆ្លោកអត់ហ្នឹងហាមានមើលមុខខ្លួនឯងអត់អូយមុខឡើងកញ្ចាគេនៅក្មេងលហកហៅគេបងខ្ញុំចង់សាកល្បងបាញ់ជាមួយបៃបៃឌីមើលតើ
បាញ់ឈ្នះគាត់អត់ថាដូចខ្ញុំនិយាយចឹងចង់សាកល្បងអាចបានណាតែហាមជេណាអត់ល្អទេហាមជេ No way បាជេអត់លេងជាមួយទេហ្វ្រេនបងប្អូនគ្នាបាញ់មិនឈ្នះគាត់ឥឡូវខ្ញុំព្យាយាមបាទព្យាយាមតែណាបងព្យាយាមគេថាបើគេដល់បើបានសម្រេចតោះយើងព្យាយាមណាបងតែបើតាមការនិយាយស្អីរបស់បងនោះគឺសូមព្យាយាមម្ដងទៀតនៅឆ្នាំក្រោយសូមអរគុណវ៉ែវ៉ែវ៉ែមែវបាយបាយបាយខំប្រឹងណាបងស៊ូស៊ូរកប្របឲ្យធំធំដើម្បីបានជាមួយអូន See you next time Goodbye Good luck Yeah thank you ស្រឡាញ់មិត្តភក្តិទាំងអស់គ្នា